មុនគាថាពតសីមាមុនពេលចូលគេងសូមនមស្ការថ្វាយបង្គំគណៈកូនចាស់គ្រប់អង្គជំរាបសួរដល់លោកគ្រូលោកគ្រូទាំងឡាយនិងមហាជនពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ថ្ងៃនេះខ្ញុំបាទបានវិលមកជួបគ្នាសាជាថ្មីហើយដោយសារអខណ្ឌការផ្សាយទៀតហើយរយៈពេលយូរដែរអញ្ចឹងសូមអភ័យទោសគណៈគុណម្ចាស់មហាជនដែលទន្ទឹងរង់ចាំឬក៏តាមដានអឺការសិក្សាពីខ្ញុំកណាខ្ញុំបាទនៅមុនអាគមខ្មែរដូនតាខ្មែររបស់យើងថ្ងៃនេះខ្ញុំវិលមកជួបមហាជនសាជាថ្មីនឹងនាំមកជូននៅគាថាមួយតទៅនឹងគាថាពតសីមាមុនពេលចូលគេងណាតាមពិតទៅគាថាពតសីមាគាថាការពារគាថាអីហ្នឹងច្រើនមែនតើទៀតខ្ញុំធ្វើឲ្យច្រើនហើយប៉ុន្តែនៅតែមានច្រើនហូរហែដោយសារអីដូនតាខ្មែររបស់យើងគាត់បន្សល់ទុកច្រើនណាគាត់សល់ទុកច្រើនមកអញ្ចឹងយើងសិក្សាទៅបើមហាជនកណាកូនចាស់ស្រឡាញ់មេណាមួយក៏សិក្សាទៅណាហើយអនុវត្តឬក៏ប្រើប្រាស់រលឹកដល់គុណបុព្វបុរសដូនតាខ្មែរយើងទៅណាហើយខ្ញុំកណាខ្ញុំបាទនឹងបរៀនបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាដើម្បីចេះចាំនិងពួកយើងជាកុលបុត្រខ្មែរត្រូវតែបន្តនៅវងតកូលរបស់ខ្មែរយើងបើភាសាបាលីចំពោះមេដាបេដាលោកហៅថាកុលវាំងសង្កបេសាមីណាយើងជាកូនត្រូវបន្តពូជពងវងតកូលរបស់ពុកម្ដាយអញ្ចឹងយើងជាកូនខ្មែរត្រូវបន្តពូជពងវងតកូលរបស់ដូនតាខ្មែរយើងដែលគាត់បន្សល់ទុកមកអញ្ចឹងយើងទៅសិក្សាទាំងអស់គ្នាហើយមុននឹងចូលដល់ការរៀនអរព្រគុណនិងអរគុណដល់មហាជនដែលតែងតែ share ចែករំលែកឧបត្ថម្ភគ្រប់គ្រងតាមរយៈគណនី AVA និងមហាជនដែលចង់បានជាយ័ន្តក៏អាចតាក់ទងមកបានមួយរយៈនេះអត់បានមើល page ទេមិនដឹងថាឆាតយ៉ាងណាហើយទេច្រើនណាអញ្ចឹងក៏จะមើលឡើងវិញបាទហើយរៀងតំណេមួយរយៈនេះនឹងតបមហាជនញាតិញោមវិញណាហើយយ័ន្តចំពោះយ័ន្តញាតិញោមអាចតាក់ទងធ្វើបានជាមួយនឹងយ័ន្តខ្ញុំធ្វើហើយមានស្រាប់ខ្លះហើយនឹងយ័ន្តនឹងបក់នឹងបោយសម្រាប់រកស៊ីសម្រាប់ដាក់ហាងក៏មានធ្វើរួចហើយទេណាចំពោះមហាជនដែលចង់បានរបស់មង្គលឬក៏វត្ថុមង្គលឬក៏របស់គោរពបត្តិបូជាផ្សេងផ្សេងយ័ន្តអីផ្សេងផ្សេងក៏អាចចាក់តងបានទាំងឆាតចូល page មកឬក៏អត់ចេះឆាតទេក៏ខលតាមលេខទូរស័ព្ទហ្នឹងមកណាតោះឥឡូវយើងចាប់ផ្ដើមសិក្សាទាំងអស់គ្នានៅមុនគាថាថ្ងៃនេះតើតើនៅមុនគាថាការពារឬក៏សីមាពតពេលយើងគេងណាតោះយើងចាប់ដើមខ្ញុំបង្ហាញជូន3មេខ្លីៗដើម្បីឲ្យសិក្សាណាតោះចាប់ដើមនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈមុនគាថាពតសីមាមុនពេលចូលគេងពុទ្ធាំងសីមារាំងឧធម្មំសីមារាំងឧសង្ឃំសីមារាំងឧម្ដងទៀតពុទ្ធាំងសីមារាំងឧធម្មំសីមារាំងឧសង្ឃំសីមារាំងឧបងប្អូនស្រួលចាំណាពុទ្ធាំងសមារាំងឧធម្មំសមារាំងឧសង្ឃំសមារាំងឧតោះឥឡូវយើងសិក្សាមេទី2អ៊ីពុទ្ធាំងសីនឹងទ្វារលួយមូបណ្ដោយសោធាអ៊ីថាម្ដងទៀតអ៊ីពុទ្ធាំងសីនឹងទ្វារលួយមូបណ្ដោយសោធាអ៊ីថាម្ដងទៀតឲ្យចាំច្បាស់បន្តិចអ៊ីពុទ្ធាំងសីនឹងទ្វារលួយមូបណ្ដោយសោធាអ៊ីថាបងប្អូនតហ្នឹងណាមេទី2ឥឡូវទៅសិក្សាមួយមេទៀតមេទី3ដើម្បីបញ្ចប់វីដេអូក្នុងថ្ងៃនេះយើងចាប់ផ្ដើមចកសៈសកចៈម្ដងទៀតចកសៈសកចៈបងប្អូនចកសៈសកចៈចកសៈសកចៈបងប្អូនបន្ត្រឡប់មកវិញបងប្អូនមើលអក្សរទៅដឹងហើយ នេះចំពោះមេទី3មេទី3នេះពូកែប្រហែល6ម៉ាត់ទេ6អក្សរទេចកសៈសកចៈឥឡូវខ្ញុំបន្ថែមមួយមេទៀតឲ្យគ្រប់4មេណាដើម្បីឲ្យមហាជនទាំងឡាយស្រួលបានច្រើនបន្តិចណាខ្ញុំបន្ថែមមួយមេទៀតតោះមិញថាលាក់មួយមេនឹងទុកឥឡូវមិនលាក់ទេថែមមកចប់ឲ្យអស់ទៅ4មេនឹងតែហ្មងទៅតោះចាប់ដើមអ្នកអនិងអមូរសៈយធាពមៈអ្នកអសង្ពធឹងវិវឹងអង្គឧពុទ្ធហੰជីវិតាំងភគវិតិបងប្អូនម្ដងទៀតទៅអ្នកអនិងអមូរសៈយធាពមៈអ្នកអសង្ពធឹងវិវឹងអង្គឧពុទ្ធហੰជីវិតាំងភគវិតិមេនេះយើងសូត្រតែ2ដងបានហើយព្រោះរៀងវែងដែរកុំឲ្យវែងវីដេអូពេកអញ្ចឹងបងប្អូនមហាជនតរណា4មេដែលខ្ញុំបង្ហាញមិញ4មេហ្នឹងគឺល្មមគ្រប់គ្រាន់ឲ្យបងប្អូនមានថាមានទំនុកចិត្តហើយអាចសិក្សាទៅបានហើយសូត្រទៅបានហើយអ្នកដើរព្រៃអ្នកអីអីអ្នកទៅដើរទីឆ្ងាយទៅតំបន់ដាច់ស្រយាលស្រុកគេស្អីអត់ទុកចិត្តខ្លាចគេធ្វើខ្លាចគេអីខ្លាចគេខ្មោចលងខ្លាចពីបៀតបៀននេះហ្នឹងអ្នកគេផ្ទះសំណាក់ផ្ទះអីដែលល្បីឬផ្ទះសំណាក់ខ្មោចលងខ្មោចអីហ្នឹងក៏អាចប្រើប្រាស់សូត្រទៅមុនគេណាសូត្រទៅសូត្រគាថាហ្នឹងទៅណាគាថានេះយើងស្វាជាចំនួន7ចប់មុននឹងយើងចូលគេងអ្នកមានអាសនៈក៏ថ្វាយបង្គំអាសនៈនមស្ការប្រតនត្រ័យអីតិចតួចទៅដើម្បីដោះខាត់សំលៀងសិលរបស់យើងឲ្យកាន់តែពូកែឲ្យកាន់តែបរិសុទ្ធអ្នកដែលអត់មានអាសនៈទេក៏ថ្វាយបង្គំនឹករលឹកដល់គុណមេដាបៃតាថ្វាយគុំក្រែគេងក្បាលខ្នើយទេហើយនឹករលឹកដល់គុណមេដាបៃតាយើងជាបុគ្គលកតញ្ញូហើយនឹងរលឹកដល់គុណគ្រូឧបជាយាចាឬក៏ទុសបរមីទាំងឡាយយើងនឹកដល់គុណពុទ្ធភពសង្ឃឬក៏បារមីដូនតាខ្មែរទាំងឡាយមានលោកតាខ្លាំងមឿងជាដើមមានព្រះអង្គជែកព្រះអង្គចមឬក៏បារមីអីផ្សេងផ្សេងទៀតច្រើនណាលោកតាត្បងកញូងព្រះអង្គដងកើអីជាដើមហ្នឹងលោកចាំឈ្មោះស្គាល់ឈ្មោះនៅអស់លោកនឹករលឹកទៅហើយយើងសូត្រទៅសូត្រគាថាហ្នឹងទៅសូមឲ្យខ្ញុំបានសុខដោយអំណាចគាថានេះកុំឲ្យមានអមនុស្សណាមួយឬក៏សត្រូវណាមួយមកបៀតបៀនបានឡើយបើសិនជាមាននរណាចង់បៀតបៀនក៏សូមឲ្យសាបរលាបចាញ់អំណាចនៃគាថាមុនដល់ខ្ញុំបានស្វាត់ជ័យអំបញ្ញមិញនេះយើងស្វាត់ជ័យយើងសច្ចាអញ្ចឹងណាអញ្ចឹងវីដេអូនេះខ្ញុំបញ្ចប់ត្រឹមនេះចុះសង្ឃឹមតាមមហាជនតនទាំងអស់គ្នាខ្ញុំកណ្ណាខ្ញុំបាទសូមនមស្ការថ្វាយបង្គំលានិងជម្រាបលា។